មក1000ថ្ងៃជាងណាមីណាមីងបានមើលប្រហែល10ថ្ងៃហើយចំណាំទេYouTube អូហើយឆ្នាំណាសុំតិចខាងនោះនៅទីនេះបាត់មិនយូរទេឬក៏អាចចាប់ផ្ដើមពីខាងនេះទៅបានចាប់ផ្ដើមពីខាងនោះមកសុភាចាំឲ្យចិត្តាគាត់ជួយទៅតែទៅអញ្ចឹងខ្ញុំសុំអីបងចាណាដូចជា2021ដែរមើលណាបានតាំងពីឆ្នាំណាមក2020អូនភ័ណ្ឌគាត់ខែ7អូនភ័ណ្ឌខ្ញុំ2021តនៅតាំងពីនៅសិង្ហបុរីណាមែនទេមែនមកដល់ស្រុកខ្មែរហើយទេកាលតាំងនៅសិង្ហបុរីណាហើយអ៊ំយូហើយហើយបងស្មៃ2021អូអត់មែនណាគេចាស់ជាងនឹងទេខ្ញុំចាស់ហើយតែវាអត់បានប្រយោជន៍អីហើយឆ្លើយតែចាស់ឬថ្មីប្រយោជន៍បានទេជុកអត់ប្រយោជន៍បកតុយសិនណាខ្ញុំតែឃើញតែមានខ្ញុំសៀនឹង2019អូយូរអញ្ចឹងខ្ញុំតែជុកខ្លាំងមែនទេ2ឆ្នាំមែនទេជួហ្នឹងហ្មងហើយអញ្ចឹងនៅរស់ស៊ីអត់ទៅជួមើលអញ្ចឹងបាក់ឡានប្រើជីអូនៅរស់ស៊ីធម្មតាមែនទេមិនមកជក់ហើយជក់រស់ស៊ីទេប្រើភ្នែកប្រើទៅជីបាទដូចជួថាមកធ្វើកាយប្រើបានប្រើបានមកពីណាមកដែរខ្ញុំបាទពីឆ្នាំជាងហ្នឹងបាទពីឆ្នាំជាងអូបាទទាំងប៉ាទាំងប្អូនអូបាទគាត់ត្រូវបានចូលរួមមួយបងម្ដងដែរដូចជាខ្ញុំពេញបាទមកវិឆ័យអូបាទបាទបាទចាំមើលឲ្យប្រងមានប្រហែលអង្គដែលបានមើលកាលណាពីមុនមកជួបថ្ងៃនេះអោះខ្ញុំបញ្ជូលយូរអត់បានយូរដែរខ្ញុំថាមានអង្គថ្មីអត់ដែរស្គាល់ខ្ញុំកាលណាដែរអូសាលាថ្មីបកស្រោមកអូអូពីអង្គស្គាល់យូរតែទៅទៅបានថ្មីទេអូកាលណាស្គាល់យូរហើយក៏យូរហើយកាលណាតែអត់ដែរបានតាមដានប្រងអញ្ចឹងដែរប្រងស្គាល់ខ្ញុំកាលណាទាំងយូរដែរប៉ុន្តែអត់ដែរបាននិយាយរឿងគេក្នុងវាប៉ារីទេស្គាល់តែមកដល់ស្គាល់បងប្រមងអឺតែតូរីនៅប៉ៃលិននៅប៉ៃលិនកណាតោះឥឡូវត្រឡប់មកកិច្ចព្រមព្រៀងប៉ារីសហើយណាខ្ញុំមុននឹងទៅដល់កិច្ចព្រមព្រៀងប៉ារីសខ្ញុំសូមបញ្ជាក់ឡើងវិញព្រឹកមិញបាននិយាយហើយថាពាក្យមួយម៉ាត់នៅក្នុងឯកសារនេះពាក្យមួយកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយកិច្ចព្រមព្រៀងស្ដី2ដំណោះស្រាយនយោបាយរួម1នៃចំនួនកម្ពុជាពាក្យនេះមួយខ្ញុំធ្វើការងារជាមួយអង្គការសហប្រជាជាតិ2006ចាប់ដើម2007ខ្ញុំធ្វើការងារជាមួយនឹង UNOCHR ឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរហូតដល់2011ខ្ញុំមិនបានជាបុគ្គលទេតែជាទីប្រឹក្សារបស់អង្គការបន្ទាប់មកចូល UNICEFUNESCO, UNAIDS, UNDP, UNFPA, UN Women ហើយបន្តមកកាលណាទៅធ្វើការងារនៅស្រុកថៃជាមួយនឹង UNDP នៅស្រុកថៃធ្វើការងារទៅលើតំបន់អាស៊ីប៉ាស៊ីហ្វិកបន្តមកកាលណាទៅធ្វើនៅអង់គ្លេសជាមួយនឹង One World UK នៅអង់គ្លេសហើយបាត់ Fly Work នៅហូឡង់ចេញមកទៅអាហ្វ្រិកខាងត្បូងចេញទៅអាមេរិកឡាទីនទៅកូឡំប៊ីទៅប្រេស៊ីលហើយបន្តមកបានធ្លាក់ចូលមកឥណ្ឌាចេញមកឥណ្ឌាចូលមកស្រុកសៀមវិញធ្វើការងារជាមួយនឹងអង្គការរបស់អាមេរិកហើយចាញ់ពីនឹងមកបានរកជាតិខ្លួនជ
ជួយសង្គមដែរតែអត់បាននឹកថាជាតិនឹងសំខាន់ឯណាជួយកុមារជួយសត្វព្រៃជួយចាស់ជរាជួយជនពិការជួយអ្នកទុកមេរោគអេតជួយជនជាតិដើមជនជាតិភាគតិចពលករចំណាក់ស្រុកនៅក្នុងសមុទ្រនៅក្នុងបឹងទន្លេសាបហើយជួយទៅលើក្រុម LGBT មនុស្សដែលឆ្លងភេទគ្នាគឺឲ្យតែឃើញមនុស្សណាដែលខ្សោយជួយទាំងអស់ហើយអត់ដែរនឹកឃើញថាមកជួយជាតិទេព្រោះអញ្ចេះឲ្យតែនឹកឃើញតែរឿងគណៈបញ្ញោបាយឃើញតែគេជ្រោះគ្នាពួកមិនដឹងថាធ្វើនយោបាយស្អីគឺតែជ្រោះគ្នាអញ្ចឹងអត់ចង់ប៉ះស្អប់ពាក្យនយោបាយទៅទៀតណាបងអត់ពាក្យនយោបាយក៏លឺសូរតែនឹងនិយាយរឿងនយោបាយដល់ចាញ់ភ្លាមមែនខ្លាចមែនភ័យទេប៉ុន្តែមិនចង់លឺសូរគេនិយាយគឺតែជ្រោះឲ្យតែគេនិយាយនយោបាយគេជ្រោះតែគ្នាគេអត់គិតរឿងការដោះស្រាយវិបត្តិទេអញ្ចឹងពាក្យនីមួយនីមួយនេះតែខ្ញុំចង់បញ្ជាក់ថាមួយម៉ាត់ណាក៏ដោយគឺសុទ្ធតែមានការព្រមព្រៀងដោយភាគីដែលចុះហត្ថលេខាអញ្ចឹងនេះគឺឲ្យច្បាស់ទីមួយណាបានន័យថាពាក្យនីមួយនីមួយនឹងមិនថ្លៃត្រង់ថាងាយទេដែលខ្ញុំកណាបញ្យលមិនសល់មិញប្រវត្តិសាស្ត្រខ្មែរអាមេរិកចិនងាយឲ្យអាមេរិកចិនត្រូវគ្នាទេចុះអាមេរិកចិនហើយរុស្ស៊ីទៀតចុះអាមេរិកចិនរុស្ស៊ីហើយបារាំងទៀតអង់គ្លេសទៀតមហាអំណាចទាំង5មកត្រូវគ្នាតើរោពាក្យឯណាបានទៀតឥឡូវរោនេះមួយចុះមែនមហាអំណាចទាំង5ឯណាយួនសៀមដែរត្រូវគ្នារឿងខ្មែរពីកាលហើយគ្នារហូតមិនដែរត្រូវគ្នាទេមិនក៏ត្រូវគ្នាក្នុងនោះដែរតាំងពីព្រឹកមិញរហូតដល់តាំងពីសាមញ្ញរហូតដល់ព្រឹកមិញគឺជំនួសនៅស្រុកខ្មែរពួកគេមិនដែរត្រូវគ្នាមកត្រូវគ្នានឹងអត្ថបទក៏ប៉ុណ្្នឹងឯងដូច្នេះពាក្យនេះគឺផ្លៃទី1มันងាយនឹងរោពាក្យណាដែលធ្វើឲ្យមហាអំណាចត្រូវគ្នាទេអញ្ចឹងក្តាប់ឲ្យជាប់កុំឲ្យប្រឡែងកុំលាទៀតខំប្រឹងខ្លួនឯងព្រោះខំប្រឹងរៀនព្រះអង្គហើយនឹងបងប្អូនគឺជាអ្នកទទួលបាននៅចំណេះនៃអំណាចហ្នឹងនេះទី1ទី2ភាគីខ្មែរទាំង400ឆ្នាំខ្មែរឈូសគ្នារហូត400ឆ្នាំមកត្រូវគ្នានឹងឯកសារមួយហ្នឹងឯងទោះបីជាឆ្លងជំនាន់ទៅហើយរហូតដល់សម័យឪជាមួយហ្នឹងនេះមែនទេពុនសុនប៉ៃកម្ពុជាជាតែរណសិលកាសុនសានហ្នឹងសារហើយនឹងរបបសាធារណរដ្ឋដឹកនាំដោយលោកពុនតាន់ជីទីមេងសំរិនងាយទេងាយទៅរោអ្វីដែលធ្វើឲ្យ4ហ្នឹងចងគ្នាកើតទេខ្មែរត្រូវគ្នាងាយទេមិនងាយទេគេដឹងហើយថាមកពីគេចាក់ទោះបីជាគេមិនចាក់ហើយប៉ុន្តែខ្មែរគឺមិនងាយទៅគ្នាទេមានគេចាក់រត់តែលេងទៅគ្នាចង់និយាយថាមិនងាយទៅគ្នាទេតែនិយាយទៅគ្នាគេចាក់វឹកឈោះគ្នាទៀតបែកគ្នាទៀតអញ្ចឹងឯកសារនេះជាឯកសារដែលមិនងាយនឹងរកបាន3ឆ្អឹងគោជាភ្នំទឹកភ្នែកខ្មែរនៅកន្លែងណាក៏មានហើយសូម្បីតែឥឡូវនេះឪពុកម្ដាយយើងឮសូត្រតែពួកយើងមករៀនរឿងច្បាប់រឿងនយោបាយរឿងអីគាត់ខ្លាចយើងនឹងគឺត្រូវបានគេបាញ់សម្លាប់ត្រូវបានគេចាប់ដាក់គុកត្រូវបានគេវាយប្រហារត្រូវបានគេចោទប្រកាន់អញ្ចឹងឪពុកម្ដាយយើងខ្វាត់យើងរបៀបដែលបរទេសសម្លាប់យើងមិនមែនគេមកបាញ់យើងដូចមុនកាលមួយទេគេឲ្យឪពុកម្ដាយយើងជាអ្នកហាមយើងកុំឲ្យយើងស្រឡាញ់ជាតិគេឲ្យមិត្តរួមថ្នាក់មិត្តរួមការងារអ្នកដែលនៅក្បែរយើងដែលស្រឡាញ់យើងហ្នឹងណាហាមយើងហូយកុំទៅអីកុំទៅទៀតឯប្រយ័ត្នគេវាយហែងងាប់ប្រយ័ត្នគេចាប់ដាក់គុកអញ្ចឹងអ្នកដែលបំផ្លាញយើងឥឡូវនេះលែងអ្នកដទៃហើយពីព្រោះជំងឺបាក់ស្បាតពីព្រោះជំងឺលាក់ទឹកចិត្តធន់ហួរឧបសគ្គដែលកើតមុន96ធ្វើឲ្យចាក់ទៅពលដកអាក្រក់ដែលធ្វើឲ្យអ្នកស្រឡាញ់ជាតិបោះបង់ជាតិចោលហើយបោះបង់ជាតិនោះមិនមែនអត់ហេតុផលទៀតគឺហេតុផលយើងរស់ចង់ឲ្យយើងល្អតើម្ដាយឪពុកយើងមិត្តភ័ក្តិយើងចង់ឲ្យយើងល្អតើយើងស្អាតទៅទំនងមែនទេហើយយើងអើយឥឡូវយើងធ្វើតាមម៉ែធ្វើតាមឪទៅយើងឈប់ជំនះបាត់បើអ្នកដទៃខ្វាត់យើងយើងអាចប្រឆាំងអើយចង់ឲ្យខ្ញុំអត់ស្រឡាញ់ជាតិស្អែកចុះព្រោះតែរាយូនប្រាប់អាខ្មែរឈប់ស្រឡាញ់ជាតិទៅបងយើងថាហឺស្អែកឈប់ចាំបើថាម៉ែយើងអ្នកថាវិញកូនឯងឈប់ទៅណាណាញោម
ញោមញោមគិតអាយុជីវិតញោមផងតែបើប៉ុណ្្នឹងអាញោមម៉ែហើយបើមិនធ្វើតាមញោមម៉ែខ្លាចញោមម៉ែបាក់ចិត្តកណៅឧទាហរណ៍ទេណាតែក្បួននេះគឺជាក្បួនដែលគេបំផ្លាញយើងដោយគេលែងបំផ្លាញយើងហើយពាក្យតែគេនិយាយតគ្នាថារឿងភពនិយាយតគ្នាបានតែ3ចំនួនរឿងភពទៅជារឿងពិតទាំងអស់3ចំនួនមនុស្សជីដូនជីតាយើងឪពុកម្ដាយយើងដល់ចំនួនយើងគាត់ថាអង្ការជីដូនជីតាយើងគាត់ថាម៉េចធ្វើនយោបាយនយោបោកឪពុកយើងនិយាយថានយោបាយនយោបោកដល់ពេលឪពុកយើងនិយាយប្រាប់យើងនយោបាយនយោបោកជីដូនជីតាយើងនិយាយប្រាប់ឪពុកយើងបាននិយាយប្រាប់បងប្អូនឪពុកយើងដែរឪពុកមានម្ដាយមានយើងហ៎ហើយចាស់ឪពុកមានម្ដាយមានយើងមិននិយាយប្រាប់កូនគាត់ត្រូវជាចរន្តមួយយើងមិនដឹងទីបំផុតគឺ3ចំនួននេះគឺល្មមនឹងនិយាយពាក្យថានយោបាយគឺនយោបោកឈប់ធ្វើនយោបាយទៅចាញ់ឧបាយកលតអាក្រក់របស់គេឯកសារនេះគឺជាឯកសារប្រមូលព្រលឹងខ្មែរត្រឡប់មកវិញអានឯកសារនេះហើយរោព្រលឹងខ្លួនឯងឃើញពីព្រោះឆ្អឹងកោជាភ្នំទឹកភ្នែកញើសឈាមទុកសោកសោកអនិច្ចកម្មគឺត្រូវបានស្រាយនៅទីនេះទាំងអស់ស្រាយទាំងរឿងទឹកដីស្រាយទាំងរឿងឯករាជ្យសន្តិសុខសន្តិភាពស្រាយទាំងរឿងលទ្ធិប្រជាធិបតេយ្យសេរីភូបាស្រាយទាំងរឿងជំនួសនានារវាងខ្មែរនិងខ្មែរគឺស្រាយគ្រប់សពបែបយ៉ាងណាជាត្រប់មកវិញប៉ុណ្ណឹងសិនឥឡូវខ្ញុំសូមតជាយាមមិនអោយដល់កន្លះម៉ោងទេព្រោះតែតែបាយហើយតែតែឆាន់ហើយអាចនឹងពិបាកតិចពិបាកទុបណាទោះបីមិនចង់ក៏ត្រូវតែបិទភ្នែកដែរឥឡូវខ្ញុំកណាចង់បញ្ជាក់នៅក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីនេះពេលដែលគេនិយាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីពេលដែលប្រើពាក្យថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្តីពីកម្ពុជាសូមប្រអងព្យាយាមសូមបងប្អូនព្យាយាមចាប់ទី1ក្នុងឯកសារហ្នឹងឈ្មោះកិច្ចព្រមព្រៀងទី1កិច្ចព្រមព្រៀងទី1គឺកិច្ចព្រមព្រៀងស្តីកិច្ចព្រមព្រៀងចុងក្រោយឬក៏ហៅថាសន្និសិទចុងក្រោយនេះគឺទី1ទីទៀតបានបញ្យល់ថាសន្និសិទចុងក្រោយក្នុងឯកសារហ្នឹងមិនក៏សន្និសិទចុងក្រោយសរសេរនៅមុខគេសន្និសិទចុងក្រោយសរសេរនៅមុខគេវិញកិច្ចព្រមព្រៀងចុងក្រោយស្តីអំពីសន្និសិទប៉ារីស្តីពីកម្ពុជាហេតុអ្វីអាហ្នឹងជាសន្និសិទចុងក្រោយហេតុអ្វីកិច្ចព្រមព្រៀងចុងក្រោយនៅទីនេះមិនក៏ចុងក្រោយមិនក៏វានៅក្រោយគេមិនចឹងអាកិច្ចព្រមព្រៀងចុងក្រោយនៅមុខគេវិញណាទីទៀតបញ្យល់កន្លែងហ្នឹងខ្លឹមសារអំពីកិច្ចព្រមព្រៀងចុងក្រោយឬក៏សន្និសីទចុងក្រោយពាក្យពីរហ្នឹងហៅដូចគ្នាបានណាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅក្នុងសន្និសីទចុងក្រោយហ្នឹងណាហៅថាកិច្ចព្រមព្រៀងចុងក្រោយនៃសន្និសីទប៉ារីស្តីពីកម្ពុជាឬក៏សន្និសីទចុងក្រោយទី2គឺនិយាយអំពីដំណាក់កាលអន្តរកាលតើអ្វីទៅដំណាក់កាលអន្តរកាលដំណាក់កាលអន្តរកាលឈ្មោះពេញរបស់ឯកសារហ្នឹងឈ្មោះថាកិច្ចព្រមព្រៀងខ្ញុំកណាសូមកាត់ណាកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនយោបាយខ្ញុំទៅថាណូបនយោបាយរួមមួយនៃចំនួនកម្ពុជា
ប៉ុន្តែខ្ញុំកាណាដាក់ថាអន្តរកាលទេស្រួលបញ្យលថ្ងៃក្រោយទៅប៉ុន្តែចាំថាអាហ្នឹងគឺវានៅក្នុងកិច្ចព្រមព្រៀងមួយឈ្មោះថាកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយជាមួយកម្ពុជាហើយបានមានអធិបតីទី3គឺកិច្ចព្រមព្រៀងមួយគឺតាក់ទិនទៅនឹងអធិបតេយ្យឯករាជ្យអធិបតេយ្យឯករាជ្យឯករាជ្យប្រយ័ត្នប្រទេសច្រឡំឯករាជ្យអត់ជឹងយោគឺឯករាជ្យនេះបកមកថាប្រទេសដែលមានស្ដេចតែមួយអង្គសោយរាជឯករាជ្យមានជឹងយោបានន័យថាប្រទេសដែលមិនក្រោមចំណុះឲ្យបរទេសណាទាំងអស់ចឹងប្រយ័ត្នប្រទេសច្រឡំគឺអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនៃដែនដីអព្យាក្រឹតនឹងឯកភាពជាតិកម្ពុជាខ្ញុំមិនបានសរសេរទាំងស្រុងហើយនឹងកិច្ចព្រមព្រៀងចុងក្រោយឈ្មោះថាកិច្ចព្រមព្រៀងចុងក្រោយគឺឈ្មោះថាសេចក្តីថ្លែងការណ៍ស្តីពីសេចក្តីថ្លែងការណ៍ស្តីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញស្ដារនឹងការកសាងកម្ពុជាឡើងវិញហើយក្នុងកិច្ចព្រមព្រៀងទាំង4នេះហើយថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះតែមានគេបញ្យលយើងឲ្យច្រឡំថាកិច្ចព្រមព្រៀងចុងក្រោយសំទោសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអស់សុពលភាពហើយតែដល់ពេលយើងសួរថាចុះកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនឹងអស់សុពលភាពអាមួយណាពុំមែន4អស់ប៉ុន្តែមួយណាអស់សុពលភាពអ្នកដែលថាអស់សុពលភាពចេះថាហ្នឹងយើងសួរតែចំនួនហ្នឹងក៏គាត់អត់ដឹងឆ្លើយយើងយ៉ាងម៉េចដែរបាទថាហេតុថាកិច្ចព្រមព្រៀងមាន13ណាគេកិច្ចព្រមព្រៀងផ្ន្វថាកិច្ចព្រមព្រៀងមាន13ទេបងផ្ន្វអ្នកថាមែនខ្ញុំក៏យល់ថាកិច្ចព្រមព្រៀងចាំក្រៅនៅសន្តិសិទ្ធប៉ារីគឺបង្កើតមកនៅក្នុងហ្នឹងគេចង់និយាយថានៅក្នុងសន្តិសិទ្ធប៉ារីហ្នឹងវាមាន3កិច្ចព្រមព្រៀងទៀតបាទដែលយើងមានព្រឹទ្ធមិញហ្នឹងដែលបង្កើតបាក់ឋានៈកម្មការបាទណ៎ចឹងថ្ងៃហ្នឹងចាប់ដើមរំកិលយើងថាកន្លែងណាដែលអស់ស្ដាប់ពីមុនច្រឡំឥឡូវអាចស្ដាប់ព្រោះឆ្លាស់ជាងតាម Facebook វិញណាស្ដាប់តាម Facebook ជួនកាលលឿនពេកស្ដាប់កត់មិនទាន់ផងឥឡូវនៅនេះអាចសួរបានអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺទាំងអស់មាន4កិច្ចព្រមព្រៀងមួយហៅថាកិច្ចព្រមព្រៀងចុងក្រោយឬក៏សន្និសីទចុងក្រោយស្ដីពីកម្ពុជាទី2គឺដំណាក់កាលអន្តរកាលដែលឈ្មោះពេញវាគឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាទី3គឺកិច្ចព្រមព្រៀងតាក់ទងអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជានិងទី4សេចក្តីថ្លែងការណ៍ការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញគណៈអានញាប់ប៉ុន្តែពាក្យនីមួយនីមួយព្រះអង្គដែលមិនដែលបានស្ដាប់ពាក្យនេះគឺជាពាក្យដែលពិបាកទាំងអានតាមផងពិបាកទាំងយល់ទៅទៀតកណាមុននឹងចាប់ដើមកណាចង់បញ្ជាក់ថាកាលដែលខ្ញុំរៀនកិច្ចព្រមព្រៀងដំបូងខ្ញុំរៀនគណនីទេអនុបណ្ឌិតរបស់ខ្ញុំគឺខាងគ្រប់គ្រងទេកណាមិនមែនអនុបណ្ឌិតខាងច្បាប់ទេហើយធ្វើការងារគណនី2ដល់10ឆ្នាំ
ធ្វើមេលុយគេធ្វើមេលុយគ្រប់គ្រងលុយរាប់លានកណាគ្រប់គ្រងលុយធ្វើដើរធ្វើមន្ទីរពេទ្យទូទាំងប្រទេសអង្គការរបស់អាល្លឺម៉ង់អង្គការអ៊ីតាលីអង្គការបារាំងអង្គការកាណាដាគឺធ្វើតែរឿងលុយទេហើយដល់ពេលមកកាន់សុភុច្បាប់និយាយពីរត់កោក្បាលលើទៅតឹងតឹងតឹងអញ្ចឹងកុំឲ្យថាបារម្ភថាខ្ញុំកសិករខ្ញុំកម្មករខ្ញុំទៅម្នាក់ទី1កុំបារម្ភខ្ញុំនឹងក៏ចេញពីសូររឿងនេះអញ្ចឹងតែមិនចូលនឹងហើយបណ្ដាលមកនិយាយតែបានអញ្ចឹងកុំបារម្ភថាតិចខ្ញុំចាស់ពេកខ្ញុំរៀនមិនចេះទៅអត់ចាក់ទោសនឹងចាស់ហងខំតិចកណាខំដូចគ្នាតែកណាមានជំនឿអញ្ចេះពាក្យនឹងពាក្យខ្មែរទេបើខ្ញុំកណារៀនមិនចេះខ្ញុំធ្វើខ្មែរធ្វើជាខ្មែរម្នាក់មិនបានទៅផងឲ្យខ្ញុំទៅជួយជាតិមិនខ្មែរអញ្ចឹងខ្ញុំត្រូវតែរៀនឲ្យចេះខ្មែរសិនអញ្ចឹងហើយបានជាខំប្រឹងរៀនមានឆន្ទៈមុតណានៅក្នុងការបកស្រាយពាក្យនេះមួយនេះមួយរហូតដល់តែមានអារម្មណ៍អញ្ចឹងនេះណា1ទល់នឹង500បានបញ្យលតែពាក្យកិច្ចព្រមព្រៀងប៉ារីបញ្យលខ្ញុំថាជាប្រវត្តិសាស្ត្រក៏ដោយជានយោបាយក៏ដោយជាចិត្តសាស្ត្រក៏ដោយជាមនោគមវិជ្ជាក៏ដោយបញ្យលបានដូចគ្នាប៉ុន្តែនិយាយតែកិច្ចព្រមព្រៀងប៉ារីណាអាចច្បាប់ផ្សេងផ្សេងក៏អាចបកកែទេប៉ុន្តែកិច្ចព្រមព្រៀងប៉ារីបានហើយកុំឲ្យថាត្រឹមតែអ្នកដែរមករៀនដូចគ្នាសូមឲ្យបណ្ឌិតអក្សរសាស្ត្រមកផងបណ្ឌិតសេដ្ឋកិច្ចមកផងបណ្ឌិតនយោបាយបណ្ឌិតមនោគមវិជ្ជាមកផងពីព្រោះពាក្យទាំងអស់នេះបញ្យលមួយបែរជា100បញ្យល100បែរជា1000បានពាក្យតែមួយអាស្រ័យទៅលើតើខ្ញុំកណាកំពុងតែឈរជជែកគ្នាជាមួយព្រះអង្គឬក៏ជាមួយកសិករជាមួយនឹងមន្ត្រីអ្នកមុខអ្នកការជជែកជាមួយនរណាគឺប្រើពាក្យផ្សេងគ្នាទាំងអស់ពាក្យហ្នឹងតែមួយទេប៉ុន្តែបញ្យលផ្សេងគ្នាបានតោះតែលើខ្ញុំបញ្ជាក់អំពីក្រុមសាស្ត្រនៃកិច្ចព្រមព្រៀងចុងក្រោយកិច្ចព្រមព្រៀងចុងក្រោយនេះគឺពេលដែលទាញមកកិច្ចព្រមព្រៀងចុងក្រោយឬក៏សន្និសិទចុងក្រោយខ្ញុំកណាព្យាយាមទៅសេឲ្យច្រើនពាក្យផ្សេងគ្នាឲ្យដឹងថាថ្ងៃក្រោយគេហៅពាក្យអីក៏យល់ត្រូវយល់ពាក្យហ្នឹងថានឹងកិច្ចព្រមព្រៀងចុងក្រោយឬក៏សន្និសិទចុងក្រោយគឺអាចប្រាប់បានដូចគ្នាចុងក្រោយគឺជាឯកសារមួយដែលបញ្ជាក់ថានឹងទទួលស្គាល់ថាកិច្ចព្រមព្រៀង3ទៀតត្រូវបានកិច្ចព្រមព្រៀង3ទៀតត្រូវបានអនុម័តឬក៏គោរពតាមឬក៏មានធរមានពាក្យទៅពាក្យជាពាក្យច្បាប់គេប្រើពាក្យធរមានធរមានបានន័យថាមានខ្ញុំមានអាវខ្ញុំមានម៉ូតូខ្ញុំមានឡានខ្ញុំមានដីមានបានន័យថាដែលវាមានហើយរួចហើយធរមានបានន័យថាដែលមានច្បាប់ទទួលស្គាល់របស់ដែលមានហើយធរៈធរណាបងធរច្បាប់សំដាប់អញ្ញាធរបានន័យថាមនុស្សដែលមានអំណាចប៉ុន្តែអំណាចធ្វើតាមច្បាប់ហ្នឹងមែនអញ្ញាធរនឹងអំណាចប៉ុន្តែអំណាចធ្វើខុសច្បាប់អត់ហៅអញ្ញាធរទេណែចឹងយើងប្រើពាក្យខុសអញ្ញាធោឲ្យពលរដ្ឋអញ្ញាធោទេឲ្យពលរដ្ឋទេពូច្បាប់អត់មានទេឲ្យពលរដ្ឋទេប៉ុន្តែអ្នកហ្នឹងគឺជាបកគលដែលយកស្លាកជាអញ្ញាធោយកទៅឲ្យពលរដ្ឋអញ្ញាធោណាគេឲ្យពលរដ្ឋសរៀងមួយទៀតសិល5សិល5អាក្រក់ឬក៏ល្អល្អចាំបើមនុស្សនឹងអត់គ្រប់តាមតើសិល5អាក្រក់ឬក៏មនុស្សជាអ្នកមិនគ្រប់សិល5នឹងអាក្រក់មនុស្សដូច្នេះសិល5គឺជាសិល5មិនមែនសិល5អាក្រក់ល្អទេ
មនុស្សទីតាបើអ្នកឯងគោរពតាមអ្នកឯងបានផលពីសិល5អ្នកឯងមិនគោរពតាមគឺអត់បានសិល5នោះទៅអញ្ញាធម៌ក៏យ៉ាងណាស់មិនអញ្ញាធម៌អាក្រក់ទេអញ្ញាធម៌មិនទេអាក្រក់ទេប៉ុន្តែអ្នកឯងទីតាដែលទៅពាក់ស្លាកអញ្ញាធម៌ឲ្យធ្វើបាបគេនោះអញ្ចឹងកុំប្រើពាក្យខុសប្រយ័ត្នយើងតែប្រើពាក្យខុសអញ្ចឹងហើយយើងយូរយូរប្រមាថអាហ្នឹងថៃមួយកតកសួយមួយសួយទាំងអស់នោះតាមបទបកគលហ្នឹងគាត់ពាក់ស្លាកជាអញ្ញាធម៌ទៅវាយពលរដ្ឋទេមិនមែនអញ្ញាធម៌វាយពលរដ្ឋទេតែយើងប្រើអញ្ញាធម៌ឲ្យពលរដ្ឋគឺស្មើនឹងយើងថាអញ្ញាធម៌ទាំងអស់ហើយណាណាតោះអញ្ចឹងអនុម័តបានន័យថាការព្រមព្រៀងដោយមានគេហៅថាជាឯកច្ឆន្ទពាក្យថាអនុម័តការព្រមព្រៀងជាឯកច្ឆន្ទអីគឺឯកច្ឆន្ទទៀតហើយឯកបកមកថាមួយច្ឆន្ទនឹងគឺច្ឆន្ទៈធម្មតាមនុស្សមួយក្រុមប្រកាសគេមានច្ឆន្ទៈផ្សេងផ្សេងគ្នាពេលដែលគេប្រជុំគ្នាគេសម្រេចអ្វីមួយបានហៅថាអនុម័តគឺអនុម័តដែលធ្វើឲ្យសំលេងឬក៏ឆន្ទៈផ្សេងគ្នាបង្កើតបានជាឆន្ទៈរួមឆន្ទៈរួមហៅថាឯកឆន្ទដូចជាអនុម័តរដ្ឋធម្មនុញ្ញសមាជិកសភាតំណាងរាស្ត្រនៅឆ្នាំ93មានប៉ុន្មាន120រូប120រូបហ្នឹងគឺអនុម័តរដ្ឋធម្មនុញ្ញគឺបានន័យថាគេគឺព្រមព្រៀងជាឯកឆន្ទដោយសំលេងទាំងអស់ហ្នឹងហើយហៅថាឯកឆន្ទអញ្ចឹងពាក្យថាកិច្ចព្រមព្រៀងចុងក្រោយនេះគឺជាកិច្ចព្រមព្រៀងដែលបញ្ជាក់ថាដែលទទួលស្គាល់ដល់កិច្ចព្រមព្រៀង3ទៀតដែលកិច្ចព្រមព្រៀង3នោះគឺត្រូវបានអនុម័តទទួលស្គាល់ត្រូវបានគោរពតាមឬក៏ចូលជាធរមានចុះកិច្ចព្រមព្រៀង3ទៀតកិច្ចព្រមព្រៀងណានេះក្នុងនោះកិច្ចព្រមព្រៀងចុងក្រោយគឺជាកិច្ចព្រមព្រៀងដែលទទួលស្គាល់ដែលអនុម័តយកតាមឬក៏ចូលជាធរមាននៅកិច្ចព្រមព្រៀង3ទៀតតែកិច្ចព្រមព្រៀង3នោះគឺកិច្ចព្រមព្រៀងណានេះនេះព្រះអង្គគឺកិច្ចព្រមព្រៀងចុងក្រោយគឺជាកិច្ចព្រមព្រៀងដែលព្រមព្រៀងថានឹងគោរពតាមអនុវត្តតាមកិច្ចព្រមព្រៀង3នេះបងស្វាន់ស្ទងកន្លែងហ្នឹងនៅកិច្ចព្រមព្រៀងប៉ារីមាន4តែកិច្ចព្រមព្រៀងចុងក្រោយអនុម័តដើម្បីទទួលយកនៅកិច្ចព្រមព្រៀង3ទៀតអញ្ចឹងទាំងអស់មាន4 4ទាំងខ្លួនឯងចូលខ្លួនមកប្រកាសទទួលយកអ្នកដតីអញ្ចឹងកិច្ចព្រមព្រៀងប៉ារីមាន4នៅក្នុងហ្នឹងគាត់ហើយណោះហើយដល់ពេលកិច្ចព្រមព្រៀងចុងក្រោយគឺជាឯកសារដែលប្រកាសទទួលស្គាល់ឯកសារនេះប្រៀបធៀបថាកិច្ចព្រមព្រៀងចុងក្រោយនេះគឺដូចជាសម្បត្តិកំណើតយើងកើតភ្លាមក្នុងរយៈពេល1ខែអាញាធរបញ្ជាក់ហើយក្នុង1ខែហ្នឹងគឺយើងត្រូវតែទៅចុះសម្បត្តិកំណើតបើហួសពី1ខែបើហួសពី1ខែអត់អាចទទួលបានសម្បត្តិកំណើតទេប៉ុន្តែបានលិខិតបញ្ជាក់កំណើតពីរហ្នឹងមានពីរហ្នឹងគឺមានអំណាចស្មើគ្នាប៉ុនគ្នាប៉ុន្តែខុសគ្នាហេតុអីបញ្ជាក់កំណើតបានន័យថាយើងមិនមែនកើតនឹងទេយើងកើតនៅកន្លែងណាមិនដឹងទេតែយើងមកបានការបញ្ជាក់កំណើតបើសម្បត្តិកំណើតបានគេបញ្ជាក់ថាយើងគឺពិតជាកើតនៅទីហ្នឹងមែនតោះអញ្ចឹងកិច្ចព្រមព្រៀងចុងក្រោយនេះគឺជាកិច្ចព្រមព្រៀងដ៏ពិសេសណាស់ថាបើគ្មានកិច្ចព្រមព្រៀងចុងក្រោយនេះទេគឺมันអាចឲ្យមានកិច្ចព្រមព្រៀង3នេះទៀតទេអត់ឲ្យមានកិច្ចព្រមព្រៀង3នេះទេហៅថាឯកសារក្របខ័ណ្ឌដែលបញ្ជាក់នឹងទទួលស្គាល់ឬក៏គេហៅថាឯកសារប្រកាសសុំទៅមើលទំព័រ100ឲ្យទំព័រ49មើលទំព័រ48ចំណុចទី10សុំអានពីចំណុចទី9មកមុនតចុះព្រះអង្គនិមន្តព្រះអង្គអានលឺនៅក្នុងមាននៅក្នុងទំព័រ48ណាព្រះអង្គនៅក្នុងនេះអាសិលឹកដំបូងទី1ទី2នេះគឺនៅទំព័រ48ព្រះអង្គ
ទំព័រនៅខាងលើទំព័រតែ8ទំព័រខាងលើព្រះអង្គជួយអាននៅក្នុងចំណុចទី9 9 9ចឹងគណា9នៅក្នុងដំណាក់កាលបើកសម័យប្រជុំបញ្ចប់នៃសន្ធិសន្និសិទ្ធសន្និសិទ្ធប៉ារីសថ្ងៃ23តុលា1991ឯកឧត្តមFrong Swam Mitterrand ប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនរោសំតោសម្ដេចនរោត្តមសីហនុប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជានិងឯកឧត្តម Javier Perez de Toa Ayala អត់អីទេព្រះអង្គដោយសារតែនិមន្តអត្តលេខាសន្តោអគ្គលេខាធិការអង្គការសហប្រជាជាតិបានអានសន្ទរកថាចំពោះអង្គសន្និសិទ10នៅក្នុងសម័យប្រជុំលើកទី2សន្និសិទបានអនុម័តនៅឯកសារដូចខាងក្រោម1កិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយរួមមួយនៃជម្លោះកម្ពុជាដោយមានភ្ជាប់នៅឧបសម្ព័ន្ធស្ដីពីភារកិច្ចរបស់អាជ្ញាធរបណ្ដោះអាសន្នអសបនៅកម្ពុជាបញ្ហាយោធាការបោះឆ្នោតមាតុភូមិនិវត្តនៃជនភៀសខ្លួនកម្ពុជានិងជនផ្លាស់ប្ដូរទីកន្លែងនិងបណ្ដាគោលការណ៍សំខាន់សម្រាប់រដ្ឋធម្មនុញ្ញថ្មីរបស់កម្ពុជា2កិច្ចព្រមព្រៀងស្ដីពីអធិបតេយ្យភាពឯករាជ្យបរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់កម្ពុជានិង3សេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញគណៈតាមពិតត្រូវអានខាងក្រោមទៀតតែមានការទទួលស្គាល់ដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានការអនុម័តអញ្ចឹងណាអញ្ចឹងឯកសារនឹងរត់តែពិសេសអញ្ចឹងអរគុណព្រះអង្គអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតថាកិច្ចព្រមព្រៀងចុងក្រោយនេះហេតុអ្វីមានចុងក្រោយសន្និសីទលើកទី1គឺ30កក្កដាដល់30សីហាឆ្នាំ1989សន្និសីទលើកទី2សន្និសីទលើកទី2នៅថ្ងៃ21ដល់23ខែតុលា21ដល់23ខែតុលាឆ្នាំ1991អញ្ចឹងសន្និសីទលើកទី1សន្និសីទលើកទី2ចុះបើសន្និសីទលើកទី2អត់មានអាទី3ចុះសន្និសីទលើកទី2នឹងហៅអីបានហៅសន្និសិទចុងក្រោយហៅជាកិច្ចព្រមព្រៀងដែលគេបង្កើតឡើងនៅសន្និសិទចុងក្រោយស្គាល់ទេនោះយល់ពាក្យចុងក្រោយសន្និសិទចុងក្រោយហ្នឹងបានន័យថាកិច្ចព្រមព្រៀងប៉ារីសហ្នឹងដើម្បីអាចបង្កើតបានហ្នឹងគឺមានសន្និសិទ2លើក2លើកដំបូងហៅថាលើកទី1ហើយនឹងអាទី2គេហៅថាលើកទី2ប៉ុន្តែដោយសារតែអត់មានទី3ទើបគេហៅវាជាសន្និសិទចុងក្រោយចង់ដឹងថាចុងក្រោយមិនចុងក្រោយក៏មើលមុននឹងបន្តិចព្រះអង្គនៅទំព័រ46មើលមុននឹងនៅក្នុងទំព័រ46នៅចំណុចទី1អាចនិមន្តអានព្រះអង្គអាចនិមន្តព្រះអង្គចំណុចទី1គណានៅទំព័រ46ទំព័រ4គេ1សន្និសីទទីក្រុងប៉ារីសស្ដីអំពីកម្ពុជាត្រូវបានកោះប្រជុំតាមពាក្យអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងក្នុងទិដៅឈានទៅដល់ដំណោះស្រាយរួមមួយដោយមានការធានាជាអន្តរជាតិដែលនឹងនាំសន្តិភាពមកឲ្យប្រទេសវិញដែលបានឆ្លងកាត់ចំនួនប្រកបទៅដោយសោកនាដកម្ម
នឹងការបង្ហូរឈាមនេះសន្និសិទបានប្រព្រឹត្តទៅដោយមានសម័យប្រជុំពីរលើកលើកទី1ពីថ្ងៃទី30កក្កដាដល់ថ្ងៃទី30ខែសីហាឆ្នាំ1989ហើយលើកទី2ថ្ងៃទី21ដល់ថ្ងៃទី23តុលាឆ្នាំ1999 91បងអូ91សំខាន់អរគុណបងអញ្ចឹងគាត់នៅកណាចង់បញ្ជាក់អំពីចំណាយខ្លះខ្លះឲ្យយល់ថាម៉េចក៏វាហៅគេគុំពីងចុងក្រោយម៉េចក៏ហៅសន្និសិទចុងក្រោយអញ្ចឹងឲ្យយល់ថ្ងៃក្រោយបើគេសួរមានកលឹះខ្លះមិនបានទាន់លម្អិតជូនប្រគេនព្រះអង្គទេប៉ុន្តែវាជាតិចនិចក្នុងការរៀនសិនរៀនបែបនឹងឲ្យយល់ថាសារៈសំខាន់អីកិច្ចព្រមព្រៀងចុងក្រោយវាជាឯកសារបញ្ជាក់ថាខ្មែរអើយខ្មែរត្រូវបានគេប្រគល់ឲ្យវិញហើយឯកសារពីសញ្ញានេះជាឯកសារបញ្ជាក់ថាសកលលោកមួយទាំងមូលព្រមសារភាពពីបដូចជាសាលក្រមដែលគេបញ្ជាក់ថាការប្រកាសសាលក្រមតាមតំពួរទេប៉ុន្តែទឹកដីរបស់យើងអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពអព្យាក្រឹតរបស់យើងលទ្ធិប្រជាធិបតេយ្យគឺគេប្រគល់ឲ្យខ្មែរហើយយល់ទៅគេព្រមព្រៀងថាគេឲ្យហើយអ្នកឯងយល់ទៅចុះប៉ុន្តែដើម្បីអាចឲ្យគេប្រគល់ឲ្យជាសក្ខីភាពបញ្ជាក់ថាគេព្រមឲ្យមែនទែនគេថាអ្នកធ្វើតាមអានេះបញ្ជាក់ឡើងវិញគេថាទឹកដីយើងប្រគល់ឲ្យយើងឲ្យចុះប្រគល់យ៉ាងម៉េចអញ្ចឹងនេះលំអិតប្រគល់យ៉ាងម៉េចគេថាប្រគល់សន្តិភាពឲ្យយើងហើយគេប្រគល់យ៉ាងម៉េចគឺប្រគល់តាមនេះគេថាប្រគល់លទ្ធិប្រជាធិបតេយ្យឲ្យយើងបោះឆ្នោតដោយសេរីត្រឹមត្រូវហើយគេប្រគល់យ៉ាងម៉េចគេប្រគល់យ៉ាងនេះអញ្ចឹងឯកសារនេះជាឯកសារដ៏សែនពិសេសពិសេសណាស់វាខុសពី3054គេថាគេប្រគល់ឯករាជ្យឲ្យយើងហើយធ្វើម៉េចអត់មាននរណាដឹងអត់មាននរណាធ្វើគេថាគេឲ្យប៉ុន្តែធ្វើយ៉ាងម៉េចគេថាយួនដកចេញខ្លួនឯងខ្ញុំមិនក៏ដឹងថាយួនដកចេញខ្លួនឯងចៅលួចគោយើងប្រាប់ថាឥឡូវចៅថាប្រគល់គោយើងវិញហើយចោះទៅយកគោយ៉ាងម៉េចចៅប្រគល់យ៉ាងម៉េចអត់សរសេរអត់និយាយអត់ធ្វើហើយបានទេមើលទៅចៅអ្នកលួចហ្នឹងព្រមឲ្យទៅស្រួលស្រួលទេអត់ទេប៉ុន្តែឯកសារមួយនេះគឺគេសរសេរក្បួនដែលគេប្រគល់ឲ្យយើងវិញដូច្នេះតើខ្មែរខំប្រឹងឬក៏មិនខំប្រឹងអាស្រ័យទៅលើពួកយើងម្នាក់ម្នាក់នេះហើយហើយចាំដល់ខ្មែរមកលៀនអ្នកភ្លេចរាប់ខ្លួនឯងមកលៀនភ្លេចរាប់ខ្លួនឯងមួយគ្រប់មកលៀនទេ999999គ្មានបានមកលៀនទេកុំភ្លេចខ្លួនឯងតើភ្លេចខ្លួនឯងហើយអូអាខ្មែរអត់មានអាណាគេរៀនកិច្ចព្រមព្រៀងប៉ារីផងទៀតហើយចុះយើងនឹងខ្មែរអត់ខ្មែរមិនរៀនកិច្ចព្រមព្រៀងហ្នឹងតែយើងខ្មែរដែរភ្លេចតែខ្លួនឯងរហូតខំប្រឹងសិនដល់មីណោះខ្លួនអត់ខំប្រឹងអញ្ចឹងកិច្ចព្រមព្រៀងចុងក្រោយមានការបញ្យលច្រើនណាស់ពីទំព័រហ្នឹងកាលណាបញ្យលជាង200ថ្ងៃបានចប់ពីទំព័រជាង200ថ្ងៃនោះបងជាង200ថ្ងៃហ្នឹងគាត់ទៅបញ្យលពាក្យថាហេតុអ្វីបានជាគេដាក់ឈ្មោះចុងក្រោយហេតុអ្វីសន្និសិទនឹងធ្វើនៅប្រទេសបារាំងគេប្រទេសថាកិច្ចព្រមព្រៀងនឹងគឺបារាំងនិងឥណ្ឌូនេស៊ីជាអ្នកកោះអញ្ជើញប្រទេសរាប់រយប្រទេសមកក្នុងនោះមានប្រទេសប្រមាណជា20ប្រទេសដែលជាប់ពាក់ព័ន្ធសង្គ្រាមលើស្រុកខ្មែរដាច់ខាតទៅតែមកប្រទេសរាប់សិបរាប់ស្រាប់រយទៀតអាចមកមិនមកបានប៉ុន្តែប្រទេសទាំងអស់នេះត្រូវតែមកហើយបារាំងជាអ្នកអញ្ជើញមិនមែនខ្មែរអ្នកអញ្ជើញទេនរណាគេថាលោកណាជាអ្នកបង្កើតថាទៅប៉ុន្តែបារាំងជាអ្នកអញ្ជើញមិនមែនខ្មែរទេទំព័រទី2ព្រះអង្គមិញហ្នឹងព្រះអង្គបន្តបន្ថែមតិចទៀតទៅដើម្បីជាសក្ខីភាពបញ្ជាក់ថាណាគេអ្នកអញ្ជើញមិញខាងលើនោះគឺមានចំណុចទី1ព្រះអង្គបានអានខាងដើមសូមឲ្យព្រះអង្គអានឡើងវិញហើយបន្តដល់ចំណុចទី2ដែរម្ដងតអានទី1ហើយបន្តដល់ទី2ទៀតព្រះអង្គអានទី1ឡើងវិញ1សន្និសិទទីក្រុងប៉ារីសស្ដីអំពីកម្ពុជាត្រូវបាន
កោះប្រជុំតាមពាក្យអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងកណាផ្លេះប៉ុណ្ណឹងឃើញណាគេអ្នកហៅនៅបារាំងណាព្រះអង្គរំលងមកដល់ចំណុចទី2ពីសហប្រធាននៃសន្និសីទមានអាយដាមរឡង់ដូចម៉ារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋបារាំងនិងអាយដាមអាលេអាឡូអាឡាតាអាលីអាឡាតាសំទោសរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌូនេស៊ីអាចទី3បន្តិចបានទេព្រះអង្គនិមន្ត3រដ្ឋដែលបានចូលរួមនៅក្នុងសន្និសីទមានដូចតទៅអូស្ត្រាលីប្រ៊ុយណេដារូសាឡឹមកម្ពុជាកាណាដាសាធារណរដ្ឋប្រជាមានិតចិនសហរដ្ឋអាមេរិកសាធារណរដ្ឋបារាំងសាធារណរដ្ឋឥណ្ឌាសាធារណរដ្ឋឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវម៉ាឡេស៊ីសាធារណរដ្ឋហ្វីលីពីនចក្រភពអង់គ្លេសនិងអេឡង់ខាងជើងសាធារណរដ្ឋសិង្ហបុរីរាជាណាចក្រថៃឡង់សហភាពសាធារណរដ្ឋសង្គមនិយមសូវៀតសាធារណរដ្ឋសង្គមនិយមវៀតណាមណាប៉ុណ្ណឹងសិនព្រះអង្គហើយក្រោយមកនោះមានតាំងពីប្រទេសមិនចូលបក្សសម្ព័ន្ធខាងក្រោមហ្នឹងណាគឺប្រទេសមិនចូលបក្សសម្ព័ន្ធស៊ីមបាវេគឺលើកទី1យូហ្គោស្លាវីលើកទី2នឹងចាំបញ្យលទៀតព្រោះវារឿងហ្នឹងកាន់តែអានទៅកាន់តែឆ្កល់ហើយគេចាស់សន្និសិទ្ធអីគេមានសហប្រធានហ្នឹងអីគេសហប្រធានហ្នឹងហើយហេតុអីសន្និសិទ្ធមួយតែរឿងតែខ្មែរសោះមិនក៏ចាស់បាច់ដល់មានសហប្រធានមិនធម្មតាទេព្រះអង្គហេតុអីបានរើសបារាំងមិនក៏មិនរើសអាមេរិកមិនរើសចិនមិនរើសហាមណាដូចទីរើសបារាំងហេតុអីឥណ្ឌូនេស៊ីមិនក៏មិនរើសយួនមិនរើសសៀមនេះកណាអត់ដឹងទេបងអើយកណាមិនដឹងទេប៉ុន្តែអញ្ចេះថ្ងៃនេះមិនបានរំអិតជូនប្រគេនជូនពីព្រោះចង់ឲ្យព្រះអង្គស្រាវជ្រាវព្រោះសំណួរមិនសិនមិនក៏ព្រះអង្គសួរដែរហើយធ្វើយ៉ាងម៉េចចេះចានជាងហ្នឹងអញ្ចឹងព្រះអង្គស្រាវជ្រាវចង់ស្រាវជ្រាវមិនទៅអានដោយប្រើបញ្ញាពីព្រោះពាក្យទាំងអស់ហ្នឹងកណាអានប្រើបញ្ញាទៅយល់ទៅរកអាកិច្ចព្រមព្រៀងចុងក្រោយអាកិច្ចព្រមព្រៀងចុងក្រោយមិនក៏គេមិនដាក់ក្រោយមិនក៏មិនដាក់នៅខាងដើមអង្គុយឆ្ងល់ណារៀនអង្គុយឆ្ងល់ព្រោះសោកចែកវូលីងហើយកិច្ចព្រមព្រៀងចុងក្រោយទេមិនក៏បញ្ជាមកបង្កើតអា3នេះទៅវិញមិនក៏វាទៅជាកិច្ចព្រមព្រៀងចុងក្រោយមកបង្កើតគេអាក្រោយនឹងគូនៅក្រោយគេវាមានបង្កើតគេកើតណាមិនចឹងគូតាម៉ែឲ្យជាអ្នកបង្កើតឥឡូវឯងនៅក្រោយគេថាកូនពៅថាតែជាបង្កើតឲ្យម៉ែមិនកើតគិតចឹងណាគ្នាដល់ពេលមករកឃើញអូណោះនេះគេមានសន្និសីទលើកទី1សន្និសីទលើកទី2ចឹងអាលើកទី2ហ្នឹងគឺជាកិច្ចព្រមព្រៀងប្រកាសដើម្បីឲ្យអនុវត្តអាកិច្ចព្រមព្រៀង3ទៀតតើអូអាហ្នឹងឯងចុងក្រោយចឹងទេណោះហើយចឹងបើកិច្ចព្រមព្រៀងចុងក្រោយហោះមិនក៏ចាំបាច់ធ្វើនៅប្រាំងព្រោះរឿងខ្មែរធម្មតាទេបងតងបងរូម៉ាយើងពីរអ្នកឈ្មោះគ្នាមែនទេហើយដល់ពេលយើងត្រូវគ្នាយើងត្រូវចុះកងក្រាជាមួយគ្នាព្រមព្រៀងនេះតែឈប់ជួសគ្នាមែនទេបាទគួរតែយើងពីរអ្នកចុះកិច្ចព្រមព្រៀងនៅភូមិឃុំដែលអាជ្ញាធរមានសមត្ថភាពរបស់យើងមែនទេបាទយើងឈូសគ្នាទៅចុះហត្ថលេខានៅស្រុកយួនហើយឲ្យអាជ្ញាធរយួនទទួលស្គាល់មិនក៏ចឹងយើងឈូសគ្នាតែយើងដែរពីព្រមមានការចូលរួមរបស់ប្រទេសដទៃព្រោះប្រវត្តិសាស្ត្រកណាបញ្យលមិនសមវិញហើយព្រឹកមិញហើយតឹងពីខាងក្រោមឡើងទៅលើព្រះអង្គសួរបញ្ជាក់ព្រឹកមិញទៀតណោះកណាបញ្យលទៅមកហើយមិនសមវិញកណាគូសមកអញ្ចេះហើយប្រកមិញកណាគូឡើងលើអញ្ចេះទោះបីជាកណាគូបែបណាក៏ដោយប្រវត្តិសាស្ត្រគឺវានៅតែបែបនឹងឯងឲ្យយល់ណោះចាំកិច្ចព្រមព្រៀងចុងក្រោយកណាបើយល់ច្រើនជាងនឹងមិនក៏បង្កើតគណៈកម្មការ5
ហើយចុះមិនខ្មិចក៏សម្ដេចទៀតនោះទៅធ្វើជាប្រធានទៅវិញហើយចុះមិនខ្មិចក៏នៅគាត់អាកិច្ចព្រមព្រៀងនឹងមិនក៏ចាំបាច់មានមហាសន្និបាតអង្គការសហប្រជាជាតិថ្ងៃទី15ខែតុលាគឺអីគាត់បានអាននេះណាហើយចុះមិនខ្មិចក៏ធ្វើជា5ភាសាឯកសារធ្វើ5ភាសាបងនិមន្តអង្គនិមន្តនេះនិមន្តបងប្អូនខាងក្រោយម្ដងមើលនរណាគេអាចអានបានអញ្ជើញនៅក្នុងទំព័រ49ហើយនេះកន្លែងចុងក្រោយនេះដើម្បីជាសំអាងនេះអ្នកខាងក្រោយបងប្អូនណាអាចអានបានអលឺតិចតើអត់ឮអត់យល់ឡើងឈោមបាទដើម្បីជាសំអាងបណ្ដាតំណាងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបាញ់ចប់នេះបាញ់ចប់នេះណាតោះទៀតគឺនៅទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991ពីច្បាប់ជាភាសាចិនអង់គ្លេសបារាំងខ្មែរនិងរុស្ស៊ីដោយច្បាប់ជាភាសាមួយមួយមានតម្លៃដូចគ្នាច្បាប់ដើមនៃកិច្ចព្រមព្រៀងបញ្ចប់នេះនឹងត្រូវកំកល់ទុកនៅនឹងរដ្ឋរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋអង់គ្លេសណាអរគុណណាបងអូអានោះកន្លែងហាត់តលីឥឡូវបញ្ជាក់ឯកសារនឹងធ្វើជា5ភាសាមិនមែនបកប្រែ5ភាសាទេបើអ្នកចុះហត្ថលេខាម្ដងកន្លែងណៃមើល SNC ក្រុមប្រឹក្សាជាតិចង់ខ្ពស់នោះមិនអាន5ភាសានោះគេធ្វើម្ដង5ភាសាមិនមែនបកប្រែ5ភាសាទេបើអ្នកមិនមែនធ្វើហើយតែភាសាអង់គ្លេសមួយសញ្ញាតែអង់គ្លេសមួយហើយយើងយកទៅបកប្រែរៀងខ្លួនអត់ទេគេធ្វើម្ដង5ភាសាហើយចុះហត្ថលេខាប្រទេសទាំង192ប្រទេសតំណាងរបស់អគ្គលេខាធិការអង្គការសហជាតិត្រូវតែត្រួតពិនិត្យឲ្យច្បាស់មុននឹងខ្លួនបញ្ជូនអគ្គលេខាធិការអង្គការសហប្រជាជាតិឲ្យចុះហត្ថលេខានៅទំព័រចុងក្រោយនេះមានលោកអគ្គលេខាធិការអង្គការសហប្រជាជាតិព្រោះគេមានកាតព្វកិច្ចថាអ្នកឯងចុះអគ្គលេខាធិការអង្គការសហជាតិចុះហត្ថលេខាបានដល់តែប្រទេសទាំង192នៅលើពិភពលោកនឹងបានត្រួតពិនិត្យឯកសារនោះសិនពីព្រោះនៅក្នុងប្រព័ន្ធអង្គការសហប្រជាជាតិអគ្គលេខាធិការមុននឹងចុះហត្ថលេខាទៅលើឯកសារច្បាប់ណាមួយត្រូវមានសម្លេងប្រទេស2ភាគ3ទើបអាចចុះហត្ថលេខានៅលើឯកសារនោះបាន2ភាគ3នៃ190 2ភាគ3នៃ190ពីរប្រទេសនៅពេលនោះចែកមើលឃើញមែនយក192គុណនឹង2ចែកនឹង3 128ប្រទេសហើយបាន128ប្រទេសអនុម័តឯកសារនេះបានតំណាងឲ្យ192ប្រទេសនោះគេហៅថាគ្រប់ខរមក្រុមហ្នឹងណាគ្រប់ក្រុមហ្នឹងបានអ្នកគ្រប់ទឹកបានន័យថាឲ្យតែប្រទេស128ឡើងទៅព្រមព្រៀងគឺបានអ្នកអគ្គលេខាធិការចុះហត្ថលេខាតំណាងឲ្យ100